ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាទាំងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាមនុស្សលែងនៅទៅហើយតែរូបភាពតារាកំ្លែងរូបនេះនៅតែធ្វើឲ្យ friend friend រំជួលចិត្ត តែមុនចូលដល់ក្រុមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃនៅព្រឹកថ្ងៃទី 30 ខែមេសាឆ្នាំ 2021 កន្លងទៅទស្សនិកជនអ្នកប្រើប្រាស់បណ្ដាញសង្គមជាពិសេសអ្នកគាំទ្រវិស័យខ្សែភាពយន្តថៃមានការតក់ slot រន្ធត់ចិត្តយ៉ាងខ្លាំងបន្ទាប់ពីបានទទួលដំណឹងថាតារាសម្ដែងជើងចាស់លោកណាខុម បានទទួលមរណភាពទៅហើយដោយសារជំងឺកូវីដ-19 ការនៅរស់លោកណាខុមបានបង្ហាញវត្តមានចូលរួមសម្ដែងខ្សែភាពយន្តច្រើនសឹងតែរាប់ភ្លេចហើយខ្សែភាពយន្តដែលលោកសម្ដែងភាគច្រើនតារាប្រុសរូបនេះសម្ដែងជាតួអង្គបែបកំប្លុកកំប្លែងធ្វើឲ្យទស្សនិកជនផ្ទុះសំណើចសើចក្អាកក្អាយពេញផ្ទះ ហើយពេលខ្លះមិនចាំបាច់តែទស្សនាវីដេអូសម្ដែងរបស់លោកគ្រាន់តែឃើញរូបថតលេងទឹកមុខក្រមិចក្រមើមរបស់លោកក៏អាចធ្វើឲ្យទស្សនិកជននឹកឃើញដល់ការកំប្លែងរបស់លោកបានដែរដោយសារតែតារាសម្ដែងថៃណាខុមធ្លាប់បំរើអារម្មណ៍ទស្សនិកជនអស់រយៈពេលជាច្រើនឆ្នាំ ធ្វើឲ្យមហាជនកាន់តែស្រណោះស្រណោកពេលឃើញរូបភាពច្រើនស្លឹករបស់លោកស្ដែងពីកាយវិការបែបកំប្លែងកំប្លែងដែលស្រង់ចេញពីខ្សែភាពយន្តនានាខណៈមនុស្សបានស្លាប់បាត់ទៅហើយបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា